ដល់ម៉ោងញ៉ាំអាហារថ្ងៃត្រង់ហើយបងប្អូនអត់មានអីច្រើនទេ អ្នកខ្សែមានថានេះពងប្រចាំតកូលបន្លែ បងទា ជាមួយទឹកត្រី7តុំឆ្ងាញ់ទេកូនឈីង អត់ សំបីដល់សលេអឺអូនឈីងក៏ឆ្លើយមកពិតដែរនេះត្រីងៀតអត់មានអីច្រើនទេបងប្អូនអើយថ្ងៃនេះបែបលក្ខណៈសាបសាប អឺ តែកុំភ្លេចណាបាយមួយឆ្នាំងគឺខ្ទេចហ្មងឆ្ងាញ់ទេលោកប្តីឆ្លើយត្រង់មក អត់ងាយបាទ អញអត់ថ្ងៃ អូនឈីងឆ្ងល់រឿងថារៀងលាក់បន្តិចអត់ទេឆ្លើយមកការពិតហ្មងចឹងហឹមដល់កហ្មង អត់ថ្ងៃ ឆ្ងាញ់អត់អូនហ្វុង តាមហូបហ្នឹង ឆ្ងាញ់អត់ចេសេលី អត់តានភ្លក់ហង អូគ្រាន់តែមើលទឹកមកក៏បងប្អូនដឹងថាបច្ចៈការពិតមិនដែរបងអូនឈីងស្មោះត្រង់ភ្លឹងហ្មងអូនឈីងឆ្ងាញ់អត់កូនអូចឹងទទួលយកហើយអត់ឆ្ងាញ់ ចាប់មាត់ ញ៉ាំទេ ធ្វើតែឲ្យជៀន